អ៊ីស្រាអែលបច្ចុប្បន្ននេះកំពុងតែធ្វើសង្គ្រាមជាមួយក្រុមហាម៉ាស់នៅឯតំបន់កាហ្សាប៉ុន្តែជាការកាត់សម្គាល់នៅខាងក្រៅតំបន់កាហ្សាឯនេះវិញក្រុមចលនាគាំទ្រដោយអ៊ីរ៉ង់ក៏បាននឹងកំពុងតែធ្វើសកម្មភាពបង្ហាញសាមគ្គីភាពជាមួយនឹងប៉ាឡេស្ទីនផងដែរនៅក្នុងនោះដែរបើតាមក្រុមអ្នកវិភាគលើកឡើងថាចលនាគាំទ្រដោយអ៊ីរ៉ង់មួយនោះគឺក្រុមហេសប៊ូឡាគឺជាការគំរាមកំហែងខ្លាំងដល់អ៊ីស្រាអែលជាងហាម៉ាស់ទៅទៀតចុះថាតើមានមូលហេតុអ្វីដែលចលនាប្រដាប់អាវុធគាំទ្រដោយអ៊ីរ៉ង់មួយនេះអាចជាការគំរាមកំហែងខ្លាំងចំពោះអ៊ីស្រាអែលចាប់តាំងពីសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023ក្រុមហេសប៊ូឡាមានមូលដ្ឋាននៅលីបង់បានបង្ហាញសាមគ្គីភាពជាមួយហាម៉ាស់និងប្រជាជនប៉ាឡេស្ទីនតាមរយៈសកម្មភាពយោធាក្រុមហេសប៊ូឡាបានបាញ់ប្លង់គ្រាប់រ៉ុកកែតមីស៊ីលនិងដ្រូនបំពាក់គ្រឿងផ្ទុះលើភាគខាងជើងអ៊ីស្រាអែលស្ទើរតែរាល់ថ្ងៃខណៈអ៊ីស្រាអែលក៏បានដឹកនាំការវាយប្រហារសងសឹកម្ដងហើយម្ដងទៀតទៅលើមូលដ្ឋានរបស់ហេសប៊ូឡានៅក្នុងទឹកដីលីបង់ផងដែរភាពតានតឹងរវាងគូសត្រូវទាំងពីរបានឡើងដល់កម្រិតបង្កការភ័យខ្លាចផ្ទុះទៅជាសង្គ្រាមទាំងស្រុងកាលពីថ្ងៃទី25ខែសីហាកន្លងទៅជាថ្ងៃដែលអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសដោយប្រើយន្តហោះចម្បាំងជាង100គ្រឿងជាការវាយប្រហារបង្ការទុកមុនដើម្បីបំផ្លាញផែនការវាយប្រហារធំទេធំរបស់ហេសប៊ូឡាមកលើអ៊ីស្រាអែលជាមួយការបាញ់កំទេចប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតរាប់ពាន់គ្រឿងរបស់ចលនាប្រដាប់អាវុធនៅលីបង់មួយនេះភ្លាមៗហេសប៊ូឡាបានសងសឹកវិញដោយបាញ់គ្រាប់រ៉ុកកែតនិងដ្រូនជាង300គ្រឿងនិងគ្រាប់ដាក់អ៊ីស្រាអែលហេសប៊ូឡាបានហៅការវាយប្រហាររបស់ខ្លួនថាជាការសងសឹកដំណាក់កាលទី1និងអះអាងថាស្តុកមីស៊ីលបាឡេស្ទិករបស់ខ្លួនមានសុវត្ថិភាពទោះជាមានការវាយប្រហារតាមផ្លូវអាកាសពីអ៊ីស្រាអែលក៏ដោយបើធៀបទៅនឹងក្រុមហាម៉ាស់ហេសប៊ូឡាត្រូវបានក្រុមអ្នកជំនាញនិងមន្ត្រីអ៊ីស្រាអែលចាត់ទុកថាជាការគំរាមកំហែងចំពោះអ៊ីស្រាអែលធំជាងហាម៉ាស់ទៅទៀតអ្វីទៅជាភាពខុសគ្នារវាងហេសប៊ូឡានិងហាម៉ាស់ទាំងហេសប៊ូឡានិងហាម៉ាស់សុទ្ធសឹងតែជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់ដូចគ្នាក៏ប៉ុន្តែខុសគឺនៅត្រង់ថាក្រុមហេសប៊ូឡាគឺមានសមត្ថភាពជំនាញជាងហាម៉ាស់ហើយនឹងមានអាវុធទំនើបជាងនៅក្រៅសង្គ្រាមរវាងអ៊ីស្រាអែលនិងលីបង់កាលពីឆ្នាំ2006ហេសប៊ូឡាបានប្រែក្លាយខ្លួនឯងទៅជាចលនាប្រដាប់អាវុធដ៏មានឥទ្ធិពលបំផុតមួយនៅក្នុងតំបន់មជ្ឈមបូព៌ាហើយក៏ជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតមិនអាចខ្វះបានរបស់អ៊ីរ៉ង់ផងដែរត្បិតមេដឹកនាំហេសប៊ូឡាបានជួយថែរក្សាការពារបណ្ដាញចលនាប្រដាប់អាវុធគាំទ្រដោយអ៊ីរ៉ង់នៅទូទាំងតំបន់ក្នុងនោះរួមមានទាំងក្រុមហ៊ូទីនៅយេម៉ែនក្រុមអ្នកប្រយុទ្ធហេសប៊ូឡាមានចំនួនច្រើនសមត្ថភាពខ្លាំងត្រូវបានបំពាក់អាវុធនិងមានបទពិសោធន៍ធ្វើសង្គ្រាមខ្លាំងជាងហាម៉ាស់ជាពិសេសនៅក្រៅប្រឡូកនៅក្នុងសមរភូមិសង្គ្រាមនៅស៊ីរីដែលផ្ទុះឡើងកាលពីឆ្នាំ2011ហេសប៊ូឡាបានអះអាងថាខ្លួនមានក្រុមអ្នកប្រយុទ្ធជាង 100,000 នាក់ខណៈអ៊ីស្រាអែលវាយតម្លៃថាចលនាប្រដាប់អាវុធមួយនេះមានក្រុមអ្នកប្រយុទ្ធចន្លោះពី 20,000 ទៅ 25,000 នាក់និងអ្នកប្រយុទ្ធបម្រុងរាប់សែននាក់ចំណែកហាម៉ាស់វិញបានឲ្យដឹងថាពួកគេមានក្រុមអ្នកប្រយុទ្ធ 30,000 នាក់នៅក្នុងតំបន់កាហ្សាមុនពេលសង្គ្រាមផ្ទុះឡើងហើយអ៊ីស្រាអែលអះអាងថាបានសម្លាប់អ្នកប្រយុទ្ធហាម៉ាស់ប្រហែលជា 15,000 នាក់នៅក្នុងសង្គ្រាមបច្ចុប្បន្នបើតាមចារកម្មអ៊ីស្រាអែលឃ្លាំងអាវុធរបស់ហេសប៊ូឡាមានគ្រាប់រ៉ុកកែតមីស៊ីលក្នុងនោះរួមទាំងមីស៊ីលរយៈចម្ងាយឆ្ងាយនិងមីស៊ីលបំពាក់ប្រព័ន្ធកំណត់គោលដៅជាក់លាក់ច្រើនជាង 70,000 គ្រាប់
បតាមអត្ថបទចេញផ្សាយមួយរបស់អាល់ហ្សាហ្ស៊ីរ៉ាអះអាងថាក្រុមហេសប៊ូឡាមានមីស៊ីលនិងរ៉ុកកែតនៅក្នុងឃ្លាំងស្តុកអាវុធរបស់ខ្លួនចន្លោះពី120,000គ្រាប់ដល់ទៅ200,000គ្រាប់ឯណោះហើយបានប្រើប្រាស់ក្នុងសង្គ្រាមជាមួយអ៊ីស្រាអែលចាប់តាំងពីឆ្នាំ2023មកអស់ត្រឹមតែ8,000គ្រាប់ប៉ុណ្ណោះក្រៅតែពីឃ្លាំងអាវុធហេសប៊ូឡាក៏មានក្រុមអ្នកប្រយុទ្ធដែលទទួលបានការបំពាក់បំពន់និងឆ្លងកាត់សង្គ្រាមនៅលើសមរភូមិជាក់ស្ដែងអ្នកប្រយុទ្ធរបស់ហេសប៊ូឡាបានរៀនសូត្រនិងដកស្រង់បទពិសោធន៍នៅលើសមរភូមិនៃសង្គ្រាមស៊ីវិលនៅស៊ីរីជាទីដែលពួកគេបានចូលរួមជាមួយអ៊ីរ៉ង់និងកងកម្លាំងរុស្ស៊ីដើម្បីជួយដល់របបប្រធានាធិបតីស៊ីរីលោកបាសាអាល់អាសាដយកឈ្នះលើក្រុមឧទាមការចូលរួមរបស់ក្រុមហេសប៊ូឡានៅក្នុងសង្គ្រាមស៊ីរីគឺជារឿងចាំបាច់ពីព្រោះថាស៊ីរីនៅក្រោមការដឹកនាំរបស់លោកអាសាដគឺជាផ្លូវដឹកជញ្ជូនមួយដ៏សំខាន់សម្រាប់ហេសប៊ូឡាទទួលជំនួយយោធាពីអ៊ីរ៉ង់ដែលគ្មានព្រំដែនជាមួយលីបង់គូបញ្ជាក់ថាចាប់តាំងពីសង្គ្រាមកាហ្សាផ្ទុះឡើងមកមនុស្សជាង560នាក់ក្នុងនោះរួមមានទាំងក្រុមអ្នកប្រយុទ្ធហេសប៊ូឡាត្រូវបានសម្លាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលលើភាគខាងត្បូងលីបង់នេះបើតាមអាញាធិបតេយ្យសុខាភិបាលលីបង់ខណៈខាងអាញាធិបតេយ្យអ៊ីស្រាអែលឲ្យដឹងថាជនស៊ីវិល26នាក់និងទាហាន24នាក់ត្រូវបានសម្លាប់នៅក្នុងការបាញ់ផ្លោងរបស់ក្រុមហេសប៊ូឡាលើភាគខាងជើងអ៊ីស្រាអែលហើយមនុស្សច្រើនជាង200,000នាក់បានភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេនៅតាមបណ្ដោយព្រំដែនរវាងអ៊ីស្រាអែលនិងលីបង់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា